នាងខ្ញុំការរយៈពេល3ឆ្នាំ74ឆ្នាំពេលនេះខ្ញុំព្យាបាលរយៈពេល9ខែខ្ញុំបានជោគជ័យសម្រេចបានដូចបំណងជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះច័ន្ទដាលីនមកពីស្រុកអង្គស្នួលខេត្តកណ្ដាលនាងខ្ញុំការរយៈពេល3ឆ្នាំ74ឆ្នាំនាងខ្ញុំមានជំងឺពិឃុសហើយនាងខ្ញុំបានសម្រេចចិត្តមកព្យាបាលកន្លែងអ្នកគ្រូពេទ្យហ្គាច់ពេលនេះខ្ញុំព្យាបាលរយៈពេល9ខែខ្ញុំបានជោគជ័យសម្រេចបានដូចបំណងមានអារម្មណ៍ថាសប្បាយរំភើបលើកទី1ដែលមានកូនខ្ញុំប្រាំផ្ញើទៅបងប្អូនទាំងអស់គ្នាដែលគាត់មានបញ្ហាជំងឺពិឃុសដូចខ្ញុំមិនថាជំងឺពិឃុសដូចខ្ញុំឬក៏បញ្ហាតាក់ទងជាមួយនឹងអត់កូនបងប្អូនអាចមកខាងអ្នកគ្រូបាននាងខ្ញុំសូមប្រាំផ្ញើទៅបងប្អូនស្រីៗដែលបងឬក៏បងប្អូនការយូរឆ្នាំដែលគាត់មកព្យាបាលហើយមិនទាន់មាននិយាយទៅកុំឲ្យទាន់អស់សង្ឃឹមមកជាមួយអ្នកគ្រូពេទ្យហ្គាច់ដឹងតែមានហើយខ្ញុំលើកទី1ឯងអត់ដែលមានសោះសូមអរគុណដល់អ្នកគ្រូពេទ្យហ្គាច់ដែលព្យាបាលហើយយកចិត្តទុកដាក់ជាមួយនាងខ្ញុំផ្ទាល់តែងតែសួរពីសុខទុក្ខនាងខ្ញុំអំឡុងពេលដែលខ្ញុំព្យាបាលរយៈពេល9ខែនេះ។